ដាច់លុយចុងខែអ្វីអ្វីក៏អស់អង្គមីថៃខទឹកថៃអស់ទាំងអស់សំបីតែប្រាក់ខែក៏អស់ដែរតទេគ្រប់យ៉ាងហ្មងសាតថ្ងៃនេះជាស្លឹកចុងក្រោយបានសន្យានឹងខ្លួនឯងរួចហើយថាទិញតែរបស់របរណាដែលចាំបាច់ Okay. របស់ឆ្ងាញ់ច្រើនណាបើដើមខែវិញអត់ទុកទេតែឥឡូវសែតបានធ្វើតែមើលហ្នឹង Oh my god តើនោះគឺជាអ្វីឋានសួគ៌នេះដាច់លុយឲ្យច្បាស់កន្លែងនេះសប្បាយចិត្តអាតោះតោះតោះទៅលឿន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 អ្នកលក់គិតលុយមួយកុំរើកុំលើកុំលើលុយកប់សេរីសល់លុយទៀតតែប៉ុណ្នេះរស់បានមកទៅទៀតហើយជោគជ័យ។